ជាដំយកសុធីនាយកវិទ្យាស្ថានជាតិបណ្ដុះបណ្ដាបច្ចេកទេសក៏បានកោតសរសើរនិងរីករាយក្រៃលែងចំពោះការយកចិត្តទុកដាក់និងការលះបង់ដែលមានតម្លៃមិនអាចកាត់ថ្លៃបានរបស់ក្រុមហ៊ុនក្នុងការចូលរួមលើកកម្ពស់វិស័យបច្ចេកវិទ្យាក៏ដូចជាវិស័យធនធានមនុស្សនៅប្រទេសកម្ពុជា